វីដេអូនេះខ្ញុំសូមបញ្ជាក់ពីដំបូងបងប្អូន ហ្នឹងហើយ នេះគឺគៀនផ្ទះរបស់ខ្ញុំបងប្អូន នៅខាងទំនប់ចិន គឺទំនប់ចិនបងប្អូនណា កន្លែងតំបន់ទេសចរមួយកន្លែងទៀតអញ្ចឹងណា។ ពីវីដេអូមុនខ្ញុំផុសពីខាងចំការស្វាយ អញ្ចឹងកន្លែងនេះទំនប់ចិនបងប្អូនណា ផ្លូវមកខេត្តបាត់ដំបងហ្នឹង គឺខ្ញុំមកពីខេត្តបាត់ដំបងនេះ មកពីជឿនបាយត្រឡពុកម្ដាយ ដល់ពេលអញ្ចឹងទៅខ្ញុំមកឆ្លៀតថតវីដេអូតិច វាល្ងាចទៅហើយ ក្នុងកន្លះពេលនេះគឺម៉ោង5កន្លះពេលល្ងាចបងប្អូន ហ្នឹងហើយ គឺមនុស្សបងប្អូនក៏បងប្អូនដែលគាត់ដើរលេងតាមបណ្ដាខេត្តផ្សេងៗហ្នឹង គាត់ទៅផ្ទះខ្លះនៅខ្លះបងប្អូន ហ្នឹងពីព្រឹកមនុស្សច្រើនហ្មង ណែនតាប់បងប្អូនអញ្ចឹង ហើយក៏មានស្មាច់ដឹកយើងតាមនេះ តាមទឹកនេះ ទឹកខាងមុខនេះបងប្អូន នេះខាងទឹកខាងមុខហ្នឹង គឺយើងអាចឲ្យគាត់បើកជូនយើងបាន ហើយតម្លៃគឺអត់ គាត់មានអត់មានកំណត់តម្លៃបងប្អូន គាត់សួរយើងវិញ គេថាអូនឯងឲ្យបងមកប្រហែលក៏បានដែរអញ្ចឹង ដើម្បីយើងចូលថត ដើម្បីយើងថតជុំវិញខ្លួន ដើម្បីតំបន់ព្រៃភ្នំឬក៏ទឹកអីចឹងណាបងប្អូន ហ្នឹងហើយ តាមតម្រូវការបងប្អូន ហ្នឹងហើយ។ ដូចខ្ញុំបញ្ជាក់នេះបងប្អូន នេះខ្ញុំឲ្យប្រពន្ធខ្ញុំថត ឲ្យគ្នាកាន់កាមេរ៉ាក៏កុំទៅនឹងបងប្អូនណា សូមអភ័យទោសផង ព្រោះកាមេរ៉ានេះវាប្រពន្ធអ្នកថតដល់ផ្ទាល់ហើយ មិនមែនខ្ញុំអ្នកថតទេអញ្ចឹងណា។ ខ្ញុំចង់ឲ្យដល់បងប្អូននៅទេសភាពនេះគឺស្អាតមែនទែនបង ចិត្តជុំណាស់ គឺល្ងាចម៉ោង5 ថ្ងៃទី2 ថ្ងៃចូលឆ្នាំបងប្អូន ម៉ោង5ល្ងាចអញ្ចឹងណា។ ខ្ញុំមកបញ្ជូនបាយស្លខាងបាត់ដំបង ខ្ញុំឆ្លៀតចូលចូលឲ្យប្រពន្ធថតពីតំបន់ ហើយខានមកភូមិស្រុកយូរហើយ មិនមែនភូមិស្រុកខ្លួនឯងទេបងប្អូន នៅខាង TikTok គឺខាងស្រុកប្រពន្ធខ្ញុំអញ្ចឹង។ វីដេអូក៏មានតែបងប្អូន បាយបាយបងប្អូន ជួបនៅវីដេអូក្រោយទៀត បាយបាយ។